បាទអញ្ញាតគ្រប់ជៀបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយថ្ងៃនេះសូមលើកនៅអត្ថបទបាទទស្សទាយហោរាសាស្ត្រវិញម្ដងបាទសម្រាប់ឆ្នាំថ្មីឆ្នាំ2020ដែលថ្មីៗនេះបាទបើយោងតាមហោរាសាស្ត្រចិនណាឆ្នាំជូតជួបសំណាងមានលាភធំណាអង្គុយលើទ្រព្យសម្បត្តិហើយមានលុយច្រើនផងដែរហើយចំណែកឆ្នាំទាំង6ទៀតបាទមានរឿងដឹកស្មានមិនដល់នេះបាទតាមការទស្សន៍ទាយរបស់ហោរាសាស្ត្រចិនអញ្ចឹងមានប្រិមិត្តខ្លះក៏ជឿប្រិមិត្តខ្លះក៏មិនជឿបាទអញ្ចឹងមានតែខិតខំប្រឹងរកបាទបានមានអញ្ចឹងណាបាទហើយយើងតាមដាននៅការទស្សន៍ទាយហោរាសាស្ត្រតិចមើលបាទយោងតាមការបកស្រាយរបស់ហោរាសាស្ត្រចិនបានឲ្យដឹងថាឆ្នាំជូតកណ្ដុលសេដ្ឋីបាទកណ្ដុលមាសជួបមហាលាភមានលុយមានមាសចូលមិនដាច់បាទអង្គុយលើទ្រព្យលុយនិងសំណាងបាទឆ្នាំថ្មីឆ្នាំជូតជួបមហាលាភអង្គុយលើទ្រព្យលុយនិងសំណាងបាទចំណែកឆ្នាំ6ទៀតបាទជួបរឿងនឹកស្មានមិនដល់បាទដោយការបកស្រាយខាងក្រោមបន្ទាប់ពីអានហើយបាទសារចេញបួងសួងឲ្យមានការទូទាយនេះคล้ายទៅជាការប៉ិននៅក្នុងឆ្នាំថ្មីនឹងឲ្យរកស៊ីមានបាននោះបាទយើងចូលមកឆ្នាំកុលឆ្នាំកុលលៀបធំបាទចាំងចូលក្នុងជីវិតមានហុងស៊ុយល្អងើកហេងឡើងខ្ពស់បាទសម្បូរលុយចាយនិងមានលៀបធំដតៃទៀតចូលនៅក្នុងពេលដំណើរគ្នានោះតាមជើងលេខបានកំណត់ថាអ្នកកើតឆ្នាំនេះមានលៀបមានជ័យមានលុយធំចូលមកហៀបាទដៃក្នុងអំឡុងពេលនេះអ្នកនឹងមានបញ្ញាវិវ័យអាចសម្រេចរាល់ការងារប្រសើរបាទខមមិនលេខ222រួចសារចេញជាប្រញាប់ឆ្នាំជូតបាទលៀបធំទាំងពួងនឹងហូរចូលដោយទឹកការងាររកស៊ីអ្វីបានដូចសេចក្តីប្រាថ្នាពណ៌នៃលៀបសំណាងគឺពណ៌ខៀវលេខនៃលៀបសំណាងគឺលេខ89លោកអ្នកមានលៀបបាទមានជ័យមានលុយហូរចូលហូរហៀររោគទទួលទានគ្រប់ច្រកល្ហកបានទទួលខ្ពស់ពីការស្មានបាទប្រាក់ចូលគ្រប់ទីកន្លែងអ្នកប្រកបការងាររកស៊ីជួញដូរផលចំណេញកប់កដោងខមមិនលេខ678បាទរួចស្ទាចិនជាប្រញាប់ឆ្នាំវកបាទលៀបធំចាំងចូលក្នុងជីវិតមានហុងស៊ុយល្អងើហេងឡើងខ្ពស់សម្បល់បាទសម្បូរលុយចាយនិងមានលៀបធំដតៃទៀតចូលនៅក្នុងពេលដំណើរគ្នានេះតាមជើងលេខបាទបានកំណត់ថាអ្នកកើតឆ្នាំនេះមានលៀបមានជ័យមានលុយធំហូរចូលហៀពេញដៃក្នុងអំឡុងពេលនេះអ្នកនឹងមានបញ្ញារវេះរវៃអាចសម្រេចរាល់ការងារល្អប្រសើរខមមិនលេខ168ដើម្បីឲ្យមានលៀបមានជ័យហូរចូលមិនដាច់នោះចំណែកឯឆ្នាំម្សាញ់លេខនៃលៀបសំណាងគឺលេខ600បាទលេខ67ពណ៌នៃសំណាងគឺពណ៌លឿងតាំងពីប្រលប់បាទថ្ងៃនេះរហូតដល់ព្រឹកស្អែកជាពេលវេលាបាទមាសមានលៀបមានជ័យមានលុយហូរចូលហូរហៀររាល់ការងារទទួលទានបានផលចូលគ្រប់ទីកន្លែងរីឯអ្នករកស៊ីជួញដូរបាទកាក់កប់កាន់តែខ្លាំងបើកមានការបើកបុករបរថ្មីក៏ពិតជាល្អបំផុតសម្រាប់ឱកាសពិសេសនេះខមមិនលេខ234ដូចជាចេញជាប្រញាប់បាទចូលមកដល់ឆ្នាំថោះរាសីឡើងខ្ពស់ត្រដែតមានតែភាពស្រស់ស្រាយនិងសំណាមញញឹមជានិច្ច
នៅអំឡុងពេលនេះបើលោកអ្នកចង់បាពឹងពាក់ឬក៏ខ្ចីបុលប្រាក់ពីអ្នកណារមែងហុចតផ្លែផ្កាតបមកវិញយ៉ាងក៏ប្រសើរបើអ្នកប្រកបរបររកស៊ីជួញដូរវិញបាទទោះចេញធ្វើចំនួនទីចិត្តទីឆ្ងាយមានការរូតលាស់ទៅមុខជានិច្ចហើយផលកម្រៃទៀតសោកក៏មកបានបាទចូលមកយ៉ាងក្រាស់ក្រែគួរជាទីកក់ក្ដៅការងារធ្វើដំណើរបាទទីចិត្តទីឆ្ងាយតែងតែសុខសេងសានទាំងពេលទៅនិងត្រឡប់មកវិញចំណែកឯសម្ព័ន្ធស្នេហាប្រុសស្រីមានតែភាពយល់ចិត្តគ្នាល្អប្របីណាស់ខមមិនលេខ125រួចសារចិនជាប្រញាប់ឆ្នាំរោងឌួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតមានជោគជ័យសេរីសុស្ដីបវរមហាប្រសើរហើយដំណើរជីវិតមានសុខដុមបាទសុខដុមក៏ប្រសើរណាស់នៅចន្លោះពេលនេះបើលោកអ្នកចង់ទំនាក់ទំនងការងារឬក៏តាក់ទងបញ្ហាប្រកាសធ្វើវិញមួយរមែងទទួលបានជោគជ័យភ្លាមៗចំណែកឯអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណេញកប់ដោងរីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានតែភាពអែមល្ហែមនិងស្រស់ស្រាយនឹងគ្នាជានិច្ចខមមិន989បាទរួចសារចេញជាប្រញាប់បាទនេះគឺតាក់ទងនឹងការទូទាយហោរាសាស្ត្រចន្ទសែបាទសម្រាប់ថ្ងៃទី15បាទថ្មីថ្មីនេះចូលឆ្នាំថ្មីបាទសូមជូនពរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាបាទជួបតែសំណាងល្អបាទកុំភ្លេចបាទសារចេញដើម្បីទទួលបាននៅលាភជ័យនេះបាទទៅណាទៅណីបាទជួបតែសេចក្តីសុខនិងសេចក្តីចម្រើនបាទសូមអរគុណ